បរៀនណាតាមរហូតចឹងដែរធម៌ចិត្តទីគិតច្បាស់កុំពេកបោះទៅណោះបោះទៅក្រៅបោះទៅឡើងមកវិញបោះទៅណាបោះបោះទៅកាដែរបងពួកឯងថតចឹងពួកឯងជួយដាក់ឡើងទៅទៅណាជុំទៅណាមករកតែមិនមិនតែពីអូមើលទៅណា